វ៉ាវសួស្តីមេមេតោះកូនចៅលក់ឡានមួយនេះមេមេអានេះក៏លក់អានេះក៏លក់អានេះក៏លក់ដែរបាទឥឡូវយើងមើលអានេះសិនណាកូនចៅ review ម្ដងតិចអានេះទឹកថ្នាំកូនចៅឡើងថ្មីទេអាក្រោយនេះថាទិញលឿងមកយកមកដាក់មកចំពណ៌រៀងមិនលឿងទេរៀងឆ្លាទុំអានេះគេហៅពណ៌ស្លាទុំឬក៏ថាហៅថាពណ៌ជាពណ៌លោកណាមេមេហើយសម្រាប់កាងវានេះគឺបាញ់ពណ៌នឹងដូចគ្នាហើយសម្រាប់អានេះគឺខ្ញុំថាទិញទឹកប៊ិចមកមិនប៉ះទឹកប៊ិចអីមកប៉ះជាមួយនឹងពណ៌សយោដែរឡានធ្វើពីតយោហើយពណ៌ពីតយោទៀតអានេះខ្នាតធំកូនចៅលក់30000តោះមេមេឡាននេះទម្ងន់ដូចជា7 8គីឡូបាទនេះអូអែមស្នែមែនទៀតអើយបាទសម្រាប់អានេះយើងអត់តាន់បានបាញ់ថ្នាំជាមួយនឹងកាងធុងសាំងកាងគុយវាទេហើយយើងលេងជាមួយនឹងកាមផ្កាយលេងជាមួយសាក់ស៊ីឈើតមេមេនេះសាក់ស៊ីឈើគឺអែមមែនទែនសាក់ស៊ីនេះគឺកូនចៅលេងអាលតម្រុំនឹងដាច់ហ្នឹងហើយដូចនេះវិសឡើងជ្រុងច្រាងហ្មងបាញ់វិសនេះគឺយើងបាញ់ជាមួយនឹងវិសរឹងយើងអត់សូវលេងកៅឯឡានមួយនេះភាកច្រើនអត់ដល់សូវលេងកៅគឺលេងវិសច្រើនខ្លាំងយើងលេងត្រង់តនេះត្រង់តនៅស្អាតត្រង់សងខាងនៅមានកន្លះវាបិទត្រង់សងខាងកុំឲ្យវាចេះតែធ្លាក់ចូលក៏មានដែរនេះអានេះក៏ដូចគ្នាយើងលើកមកយើងបិទកន្លះវាមកហើយអានាងក្រោយនេះគឺអូលេងពណ៌ស្អាតអត់មែនវាអើយឡានធំដឹកដីអូនេះយើងមើលចេះមកអែមណាប៉ុណ្ណាដែរអានេះខ្ញុំធ្វើការតម្លាក់គុណ9នេះបើមិនខ្ញុំថតគុណ1ឡើងទៀតរត់តាធំហ៎ឡាននេះឥឡូវយើងមកមើលអានេះវិញម្ដងអានេះ K77 នេះឡាននេះខ្ញុំលេងចូល3ឆ្នាំអានេះខ្ញុំលក់15,000ទេដោយសារអីកាប៊ីនវាគ្រាន់តែដាច់ទេណាមេមេដាច់ទេនេះបើសាក់ស៊ីវានេះយើងដាច់ទេគ្រាន់តែកាប៊ីននោះយើងបាញ់វិសយើងក៏ប្រើកៅណានេះអញ្ចឹងមកយើងបាញ់វិសចូលវិញមកគឺជាប់ហើយគ្រាន់ត្រូវកូននៅគេបន្តិចទេប្រើកូននៅហ្នឹងវិញសោះនេះគឺយើងលេងវិសហើយអាក្រោយគឺនៅបានទេនៅស្អាតទេយើងលេងជាមួយនឹងកង់បាទនេះយើងលេងជាមួយនឹងកង់ពេញស្រាប់ហើយកង់នេះខ្ញុំអត់បានយកកង់នោះមកកង់វានៅឯមេមេកង់វាយើងយកមកដាក់ក្រោយមួយទៀតកុំអោយអាក្រោយនោះវាចេះអាកលដីអានេះបូមវាក៏នៅដែរនេះអែមស្នែអាកំណាងសាច់ក្រោយគេក៏នៅដែរហើយអានេះផ្លូវវេអង ដល់ផ្លូវឯងអត់ធំដែរ ផ្លូវវេអងមិញអត់លើកត្រង់មកទេមេមេយើងលេងជាមួយបដាងរត់ smooth ណានេះនេះអែមស្នែរត់ smooth មែនទេណាទៅលេងជាមួយបដាងកង់បដាងម៉ូតូណាវ៉ាវនេះមេមេកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងសម្រាប់អានេះអាមួយនេះកូនចៅលក់5000ទេមេមេ5000តោះរូតរះឡើងលក់ទាំងកាប៊ីនហ្នឹងឯងអានេះយើងលក់30000អានេះនៅស្អាតទាំងអស់គីឡូប៉ុន្មានក៏ដឹកបានដែរនេះឡើងជិះអត់មានខ្លាចបាក់ខ្លាចអីឡាននេះយើងតឡើងទឹកថ្នាំតឡើងអីដែលបាក់បែកយើងធ្វើឲ្យមកវិញអស់អាលីងហើយគឺអត់មានទាស់អីលេងជាមួយនឹងយន្តផ្កាយខាងមុខក្រហមខាងក្រោយផ្កាយនេះយន្តផ្កាយអត់បានលាងទឹកអីទេឡានគេលេងហើយអត់លាងទឹកទេទឹកចោលគេមិញមកយប់ហើយថាគេលួចបាត់គេលួចបាត់ជាប់ហត់លេងបរោយតាន់បានចេញដឹកហងនេះមិនអានេះគឺយើងលេងជាមួយបិជើងមកគូមកអរគុណមែនទែនសម្រាប់មេមេតាមដាននៅវីដេអូកូនចៅមកកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយណាមេមេបាយបិទ។